នៅនេះលោកមកសពឿនជំរាបជូនបទបញ្ជានៃការប្រគួតលក្ខណៈការវាយសម្រាប់វាយមាននេះតាប្រាក់គួរនឹងទីចាប់ដើមហើយទៅស្ដាប់ទទួលហោមចាប់សពឿនលក្ខណៈគូបាទទីទៅរកតែអាហោរចាប់សពឿននោះតែដល់ពេញហើយដាក់ពួកដៃពេញទៅណាបាទលោកដៃដល់ចាប់សពឿនមកវិញเหมือนเตียนมาหอนะตัวเป็นจนแน่ตัวเป็นจน